ទ្វាបន្ទប់ធ្វើការត្រូវភិរមធាក់បោកមកយ៉ាងខ្លាំងរូបភាពដែលគេឃើញនៅពីមុខគឺសុកកំពុងអង្គុយខ្ទប់របួសដៃដែលមានឈាមហូរស្រោចនិងនារីដែលត្រូវចងជាប់នឹងកៅអីព្រមទាំងមានកញ្ចប់ម្សៅសគ្រឿងញៀនคล้ายៗនិងឯកសារក្រុមហ៊ុនរាយប៉ាយលើអ៊ិតអភិរមឯងមកដល់ហើយយើងខាត់នាងមិនឈ្នះទេនាងចង់យករបស់ទាំងនេះទៅឲ្យអាម្នាក់នោះសុកនិយាយទាំងសំឡេងខ្សោៗហាក់ដូចជាខ្សោយកម្លាំងខ្លាំងណាស់ស្រីចង្រៃឯងហ៊ានដល់ថ្នាក់នឹងផងភិរមស្ទុះទៅទាញក្រណាត់ចេញពីមាត់នារីរួចទះកំភ្លៀងនាងមួយទំហឹងរហូតបែកបបោមាត់បងភិរមស្ដាប់អូនសិនរបស់ទាំងអស់នេះជាមកល្បិចឡាសុកទេវាអុំកាច់បង្ខូចអូនវាក្បត់បងនារីស្រែកយំរៀបរាប់ទាំងការឈឺចាប់បិទមាត់ភ័ស្តុតាងនៅពេញមុខឯងនៅចង់ភូតទៀតមែនទេសុកវាជាមិត្តស្លាប់រស់របស់យើងវាគ្មានហេតុផលអីត្រូវធ្វើបែបហ្នឹងទេភិរមលែងមានសតិសម្បត្តិញ្ញៈគេជឿលើអ្វីដែលភ្នែកឃើញនិងជឿលើសម្ដីមិត្តភក្តិដែលគេចាត់ទុកជាបងប្អូនក្នុងខណៈដែលភិរមត្រៀមនឹងប្រើហិង្សាបន្តសុកក៏ក្រោកឈរទាំងត្រដរួចដើរមកខ្វាត់គុំភិរមកុំធ្វើបាបនាងអីទោះជាយ៉ាងណានាងក៏ជាប្រពន្ធឯងដែរបើឯងវាយនាងស្លាប់ឯងនឹងត្រូវជាប់គុកយកបែបនេះវិញទៅប្រគល់នាងឲ្យយើងជាអ្នកមើលថែនិងអប់រំចោះយើងនឹងឃុំនាងនៅក្នុងផ្ទះតូចក្រោយភូមិគ្រឹះមិនឲ្យនាងចេញទៅណាបានទៀតទេចាំមើលដល់នាងដឹងខ្លួនខុសចាំឯងគិតគូរជាថ្មីភិរមងាកមកមើលមាត់ទាំងរំភើបសុកឯងអពេកហើយវាធ្វើបាបឯងដល់ថ្នាក់នឹងឯងនៅមានចិត្តមេត្តាឲ្យវាទៀតអរគុណឯងណាមិត្តសម្លាញ់ចាត់ចែងតាមការគួរចោះយើងមិនចង់ឃើញមុខស្រីម្នាក់នេះទៀតទេនិយាយរួចភិរមដើរចេញពីបន្ទប់ទាំងកំហឹងដោយមិនដឹងខ្លួនថាគេទើបតែបានលើកប្រពន្ធខ្លួនឯងដាក់លើថាប្រគល់ឲ្យមិត្តក្បត់ដោយផ្ទាល់ដៃនៅផ្ទះតូចក្រោយភូមិគ្រឹះយប់ដដែលសុករុញនារីចូលទៅត្រង់បន្ទប់ដែលគេរៀបចំទុកជាស្រេចវាជាបន្ទប់ដែលគ្មានបង្អួចនិងមានតែក្រែមួយប៉ុណ្ណោះសុកដោះចំណងដៃនារីចេញរួចសើចយ៉ាងក្រអឺតក្រទុំយ៉ាងម៉េចដែរនារីរសជាតិដែលត្រូវប្តីខ្លួនឯងស្អប់ខ្ពើមវាផ្អែមល្ហែមទេនារីសម្លឹងមើលសុកដៃខ្សែភ្នែកពោពេញដៃគំនុំលោកអាចឈ្នះខ្ញុំនៅពេលនេះតែលោកមិនអាចឈ្នះបានរហូតទេព្រះនឹងដាក់ទោសលោកព្រះមិននៅទីនេះទេទីនេះមានតែខ្ញុំនិងនាងប៉ុណ្ណោះសុកដើរចូលមកគៀករួចខ្សឹបថាចាប់ពីថ្ងៃនេះទៅនាងជាទាសកររបស់ខ្ញុំជារៀងរហូតបើនាងព្រមធ្វើឲ្យខ្ញុំសប្បាយចិត្តខ្ញុំនឹងទុកជីវិតឲ្យភិរមតែបើនាងរឹងទទឹងប្តីល្ងងរបស់នាងនឹងត្រូវស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នៅថ្ងៃស្អែកនេះជាមិនខាននៅក្នុងបន្ទប់តូចចង្អៀតដែលប្រៀបដូចជាគុកឥតចិញ្ចាំងនារីអង្គុយសម្លឹងមើលទៅមាត់ទ្វារទាំងកែវភ្នែកប្រែពណ៌ទឹកភ្នែកដែលធ្លាប់តែហូរព្រោះការឈឺចាប់បានរីងស្ងួតអស់ហើយជំនោរមកវិញនៅភាពត្រជាក់ស្រឹបនៃផែនការសងសឹកនាងដឹងច្បាស់ថាបើប្រើទឹកភ្នែកនាងនឹងចាញ់ប៉ុន្តែបើប្រើសម្រស់ជាអាវុធស្មានចាស់ដូចជាសុកច្បាស់ជាពិបាកនឹងទប់ទល់ម៉ោង10យប់សំឡេងសោទ្វារបន្លឺឡើងសុកដើរចូលមកទាំងកាន់10ស្រាក្រហមនិងកែវ2គេមើលទៅមានមោទនភាពណាស់ព្រោះពេលនេះអ្វីស្ថិតក្រោមបាតជើងរបស់គេទាំងអស់យ៉ាងមិនដែរនារីគិតឃើញខ្លះនៅចង់ធ្វើជាទាសករដែលរងទុក្ខឬចង់ធ្វើជាម្ចាស់ក្សត្រីរបស់ខ្ញុំសុកសួរតែញញឹមជុំមាត់នារីមិនតបតដោយហិង្សាដូចមុនទេនាងងើបឈួរយឺតរួចដើរទៅជិតសុកនាងសម្លឹងភ្នែកគេចំរួចលើកដៃអង្អែទ្រូងអាវរបស់គេថ្នមលោកគ្រូសុកខ្ញុំគិតឃើញហើយបងភិរមគេជឿសម្ដីអេតតីជាងប្រពន្ធខ្លួនឯងគេវាធ្វើបាបខ្ញុំមនុស្សបែបហ្នឹងមិនសមនឹងឲ្យខ្ញុំស្មោះត្រង់ជាមួយទៀតទេនារីនិយាយដោយសម្លេងស្រទន់បង្កប់ដោយមន្តស្នេហ៍សុកភ្ញាក់អល់បន្តិចគេជ្រួញចិញ្ចាមនាងចង់លេងល្បិចអីជាមួយខ្ញុំទៀតល្បិចខ្ញុំមានអីត្រូវលេងទៀតទៅសំបីតែខ្លួនប្រាណខ្ញុំក៏ជារបស់លោកបាត់ទៅហើយនារីអោនមុខចុះធ្វើជាអន់ចិត្តខ្ញុំគ្រាន់តែដឹងថាក្នុងផ្ទះនេះមានតែលោកម្នាក់គត់ដែលមានអំណាចពិតប្រាកដបើខ្ញុំជ្រួក្រោមស្លាប់លោកខ្ញុំច្បាស់ជាមានសេចក្តីសុខជាងនៅជាមួយប្តីដែលស្រវឹងខូបម្នាក់នោះសុខសាយខ្លាំងហាហានាងឆ្លាតណាស់នារីនេះហើយជាអ្វីដែលខ្ញុំចង់ឮគេចាក់ស្រាយក្រហមហុចឲ្យនាងផឹកទៅដើម្បីអបអរសាទរជីវិតថ្មីរបស់យើងនារីទទួលកែវស្រារួចក្រែបបន្តិចនាងដឹងថាសុកជាមនុស្សប្រយ័ត្នប្រយែងគេមិនងាយផឹកអ្វីដែលនាងហុចឲ្យឡើយដូច្នេះនាងត្រូវតែធ្វើឲ្យគេទុកចិត្តជាមុនសិននាងចាប់ផ្ដើមរំតិចតាមចង្វាក់ភ្លេងដែលឮចេញពីទូរស័ព្ទរបស់សុករួចមកអង្គុយលើភ្លៅរបស់គេ
លោកគ្រូបើលោកស្រឡាញ់ខ្ញុំពិតលោកត្រូវតែបង្រៀនខ្ញុំឲ្យចេះមើលការងារក្រុមហ៊ុនខ្លះផងក្រោយថ្ងៃក្រោយលោកក្លាយជាម្ចាស់ក្រុមហ៊ុនពេញសិទ្ធខ្ញុំអាចជួយលោកបានសុកដែលកំពុងតែវង្វេងនិងសម្រស់នឹងការលងលងក៏ចាប់ដើមធូររលុងការការពារបាងតើចាំស្អែកខ្ញុំនឹងបង្ហាញនាងពីរបៀបដែលខ្ញុំផ្ទេរលុយចេញពីកណន័យភិរមនាងនឹងភ្ញាក់ហ្វាល់ពេលឃើញចំនួនលេខ0នៅក្នុងកណន័យសម្ងាត់របស់ខ្ញុំនារីទទួលកែវស្រារួចក្រេបបន្តិចនាងដឹងថាសុកជាមនុស្សប្រយ័ត្នប្រយែងគេមិនងាយផឹកអ្វីដែលនាងហុចឲ្យឡើយដូច្នេះនាងត្រូវតែធ្វើឲ្យគេទុកចិត្តជាមុនសិននាងចាប់ដើមរំតិចតិចតាមចង្វាក់ភ្លេងដែលឮចេញពីទូរស័ព្ទរបស់សុករួចមកអង្គុយលើផ្លូវរបស់គេលោកគ្រូបើលោកស្រឡាញ់ខ្ញុំពិតលោកត្រូវតែបង្រៀនខ្ញុំឲ្យចេះមើលការងារក្រុមហ៊ុនខ្លះផងក្រែងលោថ្ងៃក្រោយលោកក្លាយជាម្ចាស់ក្រុមហ៊ុនពេញសិទ្ធខ្ញុំអាចជួយលោកបានសុកដែលកំពុងតែវង្វេងនឹងសម្រស់និងការលួងលោមក៏ចាប់ដើមធូររលុងការការពារបានតាចាំស្អែកខ្ញុំនឹងបង្ហាញនាងពីរបៀបដែលខ្ញុំផ្ទេរលុយចេញពីគណនីភិរមនាងនឹងភ្ញាក់អោពេលឃើញចំនួនលេខ0នៅក្នុងគណនីសម្ងាត់របស់ខ្ញុំយប់នោះសុកលងលក់ក្នុងកេរស្រមៃនៃជ័យជំនះដោយមិនដឹងថានារីកំពុងតែលួចកត់ចំណាំលេខកូដសម្ងាត់ដែលគេចុចលើទូរស័ព្ទនិងទីតាំងដែលគេលាក់ទុកឯកសារសំខាន់ផ្សេងទៀតឡើយប៉ុន្តែអ្វីដែលនារីមិននឹកស្មានដល់នោះគឺនៅខាងក្រៅផ្ទះតូចនោះមានស្រមោលមនុស្សម្នាក់កំពុងឈឺមើលតាមចន្លោះបង្អួតទៀងទឹកភ្នែកនិងកំហឹងនោះគឺភិរមគេចាប់ផ្ដើមសង្ស័យក្រោយពីបានឮសម្ដីចម្លែកពីអ្នកបម្រើក្នុងផ្ទះទើបគេលួចមកតាមដានភិរមឃើញប្រពន្ធខ្លួនឯងកំពុងស្និទ្ធស្នាលជាមួយមិត្តសម្លាញ់គេមិនបានដឹងថាវាជាល្បិចសងសឹករបស់នារីទេគេគិតថាពួកគេទាំងពីរពិតជាបានក្បត់គេតាំងពីដំបូងមកមែន